បង3 3 class រៀនហ្នឹងក៏បានណាអូខេឥឡូវហ្នឹងបងប្រាំងគាត់មកដល់ហើយហើយមួយ idol ហ្នឹងហើយឥឡូវឲ្យគាត់រៀបកង់ឯងអីសិនខ្ញុំជីកយកវ៉ាន់ទៅទុកនៅផ្ទះខ្ញុំហ្នឹងហើយគាត់រៀបកង់ឯងគាត់ដាក់ចូលគុំគ្រឿងជីកកាតសិន unbox unbox បងមកអញ្ចឹងមានអារម្មណ៍មិនដែរអីយ៉ាធម្មតាមកវ៉ាន់ដងហើយហ្នឹងហើយហើយល្ងាចហ្នឹងល្ងាចហ្នឹងជីកល្ងាចហ្នឹងចេញទៅជីកចេញទៅជីកមួយបងរៀងមិនអីដែរគាត់ទៅផ្ទះខ្ញុំទុកឲ្យវ៉ាន់ទៅវិញហិនមកនេះដំបងទៅវាយនៅខាងអុយឥឡូវទៅផ្ទះសិនហើយវិជាហ្នឹងទៅយកកង់ជីកទាំងអស់គ្នាអញ្ចឹងអូខេអូខេអូខេខ្ញុំអត់ទេតាតាឥឡូវទៅហីអូខេតាท้องท้องท้องเจ็บเหรอไม่ใหญ่ไม่ใหญ่ไม่ใหญ่อะไรอะไรอ่ะโอ้ជីកទៅ12នាក់នោះ2នាក់ហើយដឹងផ្លូវណាផ្លូវណីទេអត់ស្គាល់ទេជីកទៅខ្លួនឯងហ្នឹងហើយទៅដល់ក្រោមសិនព្រោះខ្ពស់ហ្នឹង4ជាន់កង់យឺតឲ្យទៅនោះវាទៅហ្នឹងម៉ោងណៃម៉ោងឃើញដាក់ម៉ោងមុនគេហ្នឹងម៉ោងនេះមកខ្ញុំក្រោយគេ Let's go ចាំទៅដល់ចាំទៅដល់ខ្ញុំថតទៀតខ្ញុំត្រូវជីកមើលផ្លូវផងអីផងអូតោះយេឥឡូវខ្ញុំមកដល់ហើយបុយតិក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 
ចុះញ៉ាទៅទិញអាញ៉ាទៅលឿនមកដល់ណាខើញខ្ញុំឲ្យគេអស់ហើយខ្ញុំឲ្យគេអស់យូរណាស់ហើយតែស្គាល់នេះតែទីទីទីខ្ញុំដល់ហើយអឺខ្ញុំទៅអញ្ចឹងមួយដែរតែណាជីធីមែនណាអូអូជីធីបោះជីធីតើណានឹងខ្ញុំមានមួយដែរតើបងហ្នឹងហើយឃើញទេច្រឡំមែនបោះយើងទេមែនមែនអោយស្លិករបស់យើងនេះទិញអានេះមកថាប្រើត្រូវខុសលេខអានឹង 24mm បែងមើលមើលលេខយកទៅទិញហើយទិញហើយបានមើលលេខទៅអាអានចប់បានតំថ្លៃយ៉ងងប់អឺថោកណាស់ទិញអស់ចូលចង់តោវាជាងអឺស្រីហើយគាត់ទៅពេលមកដល់ហើយដាក់មួយទិញអាលងយកដល់ពេលបើកមើលដល់ទៀតមើលលេខ24អឺតណៅសិតអានឹងប្រើទៅតែមួយពួកនេះអូនេះស្អាតណាស់វាទីកើងហើយយកទៅបោះយកបាច់អឺនៅក្នុងទីកើងជិះមើលដាក់នេះគឺវាស្ទាយប្រម៉ូសិនមកតោះបានញ៉ាំអីហ្មងហ្នឹងហ្មងមក10ហើយតែនៅកន្លែងដុំនេះមានកន្លែងញ៉ាំអីទៅមានបាយលក់បាយណានេះណានៅខាងណាទីទៅផ្លូវក្រោយខ្នងនេះផ្លូវម្ដងខាងនេះអូផ្លូវខាងនេះវិញហ្នឹងហើយនៅក្រោយទៅទៅបើយើងទីឡើងទៅมันនឹងមកផ្លូវមកផ្លូវហ្នឹងអត់តែកាយនឹងមានលក់គ្រឿងវិយោគ្រឿងសំណងអីហ្នឹងតែចឹងមិនដងហ្នឹងតែមកផ្ទះហ្នឹងគឺមានតែលក់បាយមួយនៅចិត្តនេះបើឡើងទៅនេះទៅកន្លែងតែតិចទៅព្រោះថាឡើងទៅជីវិត្រះហោផ្លូវហ្នឹងតិចទៅហ្នឹងហើយអូហ្នឹងសុខអូជើងមិនជើងឈឺហ្នឹងជើងថ្ងៃទី1ចឹងមែនអើយបាទបងយកដាក់ព័ត៌មានហ្នឹងបាយសាំធឿនសុំគំរាមខ្ញុំជាមួយគាត់អីគាត់តអទៅក្តៅខ្លាំងណាស់ស្ដេចតាជានេះនេះក្រោយអឺពួកខ្ញុំជីតលេងកង់នៅបាត់បតុមបតីបតីបតុមwhat the fuck មកនេះឈប់អាចហ្នឹងអាច
ាទឥឡូវគឺខ្ញុំទៅទៅហាងប៊ីអីទៅជួបគ្នាជុំគ្នាទៅជួបទៅលេងឌីមអេចចេមហ្នឹងហ្មងទីចូលកម្មវិធីព្រោះហើយជាឥឡូវម៉ោង11:03រំខ្ញុំទៅដល់ហើយ11កន្លះទៅជួបគ្នាមកផ្លេតហើយហ្នឹងហើយខ្ញុំនៅតែមិនភ័ក្រខ្ញុំអូកង់ហើយអ្វីដែលប្រាក់ចិត្តគឺលើកចុះទៅក្រោមមកលើកតាមកម្មវិធីចុះទៅក្រោមមកវត្តតាអត់ទៅវិញណាចៃថាទៅសៀមរាបចូលឆ្នាំចូលឆ្នាំឲ្យបានទៅសៀមរាបអឺមិនលោតមិនថតវីដេអូទៅលោតផ្លែផ្លែមិននឹងក្រៅលោតអេបើយកខ្មោចលោងហ្នឹងអូតឹងអត់តឹងហ្នឹងសេហ្វីដែរសេហ្វីអត់ទេឈប់ចូលថាមកកម្មចតាបាទវាចោតមែនតើឥឡូវខ្ញុំលើកកង់ទៅក្រោមសិនអូខេឥឡូវទៅវិញហើយចេញទៅខាង16សៀវអូក្តៅសិនពេលថ្ងៃទៀតអូឥឡូវខ្ញុំមកដល់ហើយចាំមើលណានៅខាងបាទយើងឡោបងប្រាំងនៅណាឡោណរ៉ាដុតទៀតហើយដុតនយោបាយអត់អត់អត់តន់ឈឺទៀតណោតមួយណាចំណាំ2ហ៎ឡាយអូមកវិញបាត់ឲ្យដោះមកឲ្យគឺថាឲ្យទៅមកម្ដងម្ដងគេចោមរោមអ្នកចង់ចាំតិចទៀតចាពេលនេះដាក់រុកនៅក្នុងហ្នឹងអូយដោតហ្នឹងមានឡើងយកយកសាប់ឃើញរុយពាក់គ្នាឯណាទៅបាននេះដោតឡើយកាច់យកធ្វើមួយទៀតឡើយអានេះគឺ fuck boy បាទ fuck boy ខេមបូឌីទៀតអូអូឡើយឡើយឡើយគុំគុំទៅណាឥឡូវខ្ញុំធ្វើទៀងកង់ជាងទៅមុនហើយបន្តមកគុំគុំទៅណាសិនទៅខ្ញុំដាក់កាមេរ៉ាចំចំដូចច្រឡំកង់យូអត់ដល់ម៉ងធ្វើជាងមុនឡើយនេះខ្ញុំនៅ16 Street Somewhere
ដល់ហើយយេសចាំអូខ្ញុំរមមានទៅនោះវិញវត្តដល់ហើយយេសចាំ